ពីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេនឹងថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតហើយដែលចង់ចែកមលេបងប្អូនទាំងគ្នាជាមួយការរកលុយ free អូខេយើងគ្រាន់តែម៉ាញជាមួយនឹងការចុះឈ្មោះនេះទៅគឺនឹង website មួយហ្នឹងគឺវានឹងម៉ាញឲ្យយើងរកលុយ free ជាមួយ website ហ្នឹងអូខេហ្នឹងហើយអញ្ចឹងបើសិនជាយើងចង់ចុះឈ្មោះជាមួយ website ហ្នឹងគឺពុកម៉ែបងប្អូនដល់គ្នាសូមអស់ទៅខាងក្រោមទៅគឺអ្នកឃើញលេខ account pay year ហ្នឹងគឺពុកម៉ែបងប្អូនដល់គ្នាទៅ copy លេខ account pay year មកដោយសារតែខ្ញុំបាន copy រួចហើយចាំខ្ញុំសូមចូលទៅ copy បន្តិចសិនអូខេហ្នឹងហើយឥឡូវចាំបន្តិចខ្ញុំទៅ copy លេខ account pay year តិចសិនអូខេហ្នឹងហើយឥឡូវខ្ញុំ copy រួចហើយឥឡូវខ្ញុំសូមយកទៅ pass ហ្នឹងហើយនេះគឺជាលេខ account pay year របស់យើងចាំនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាទៅ copy ហើយគឺពុកម៉ែបងប្អូនទាំងគ្នាសូមយកមក pass ចូលកឡោនហ្នឹងមកហើយចុចពីខាងក្រោមទៅគឺនឹងចូលហើយអូខេហ្នឹងហើយគឺនៃការរកលុយជាមួយ website ហ្នឹងគាត់យើងម៉ាញជាមួយនឹងវាទៅគឺយើងអាចរកលុយបាន free ជាមួយ website ហ្នឹងហើយធ្វើម៉េចបានយើងអាចរកលុយបានយើងគ្រាន់តែនេះហើយយើងសូមចុចនឹងកឡោនេះមកដើម្បីម៉ាញជាមួយនឹងដើម្បីបញ្ឈប់នេះហើយយើងនឹងទទួលបានលុយនៅកន្លែងនេះអញ្ចឹងលុយខ្ញុំបាន30រូហើយអូខេនៅកន្លែងនេះខ្ញុំបាន30រូឥឡូវខ្ញុំសូមបញ្ឈប់វាតិចទៀតសិនអូខេសូមចុចតែម្ដងទៅគឺលុយវានឹងរត់ហើយបាន2រូទៀតសូមទោសយើងបាន2រូទៀតហើយឃើញនេះស្រួលខ្លាពុកម៉ែបងប្អូនដល់គ្នាចុចយ៉ាងហើយហើយសូមចុចនៅកន្លែងនឹងកន្លែងនឹងម្ដងទៀតទៅដើម្បីឲ្យវារត់វិញអូខេបើសិនវារត់ចុចតវារត់វិញទៅហើយយើងគ្រាន់ទុកចោលទៅគឺងាយស្រួលទេអូខេហ្នឹងហើយជាមួយ website វិញហ្នឹងគឺងាយស្រួលទេហើយជាមួយនឹងកន្លែងនៃការចុះឈ្មោះជាមួយ website វិញហ្នឹងខ្ញុំនឹងដាក់ link នៅខាងក្រោម description របស់ខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះរកលុយ free អូខេនេះហើយនេះគឺជា link ចុះឈ្មោះហ្នឹងហើយខ្ញុំនឹងដាក់នៅខាងក្រោម description របស់ខ្ញុំបើសិនពុកម៉ែបងប្អូនទាំងគ្នាចង់ចុះឈ្មោះរកលុយជាមួយ website មួយហ្នឹងអូខេហ្នឹងហើយឥឡូវអញ្ចឹងនៅវីដេអូក្រោយបើសិនខ្ញុំគ្រប់ចំនួនដកលុយខ្ញុំនឹងដកលុយឲ្យពុកម៉ែបងប្អូនទាំងគ្នាបានមើលតែយើងអាចដកលុយបានជាមួយ website មួយហ្នឹងអត់អូខេហ្នឹងហើយហើយជាមួយ website មួយនេះក៏អត់មានអីញញាយដែរហើយជាមួយគេដកគឺចាប់ពី100រូទៅគឺយើងអាចដកបានហើយអូខេហ្នឹងហើយគឺយើងរកលុយ free គឺវារឿងយូរដែរហ្នឹងហើយតែបើសិនយើងរកដាក់លុយចូលគឺយើងអាចរកលុយយើងអាចម៉ាញអាលបឿននឹងបានលឿនណាអញ្ចឹងយើងអាចរកលុយបានលឿនអូខេហ្នឹងហើយគឺជាមួយនឹង website ហ្នឹងក៏អត់មានអីច្រើនដែរគឺខ្ញុំមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនគេថាចូលចិត្តកុំភ្លេចជួយ like ហើយនឹងជួយ subscribe អ្នកមួយមកហើយជួយដាក់ស្ញាកណ្ដឹងដើម្បីទូបានវីដេអូដែរថ្មីថ្មីពី Channel KH Money Online អូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ